សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំលើកអំពី Word ដែលយើងប្រើជាមួយ Google យើងមិនបាច់ប្រើនៅលើកម្មវិធី Word នៅលើ computer ទេតែយើងប្រើកម្មវិធី Word នៅលើHTML វិញ Gmail ជាមួយនឹង Google Drive ទៅមកបងប្អូនចូលទៅកាន់ browser មួយមក browser ដែលបងប្អូនជ្រើសរើសអញ្ចឹងតាមខ្ញុំគឺខ្ញុំជ្រើសរើស browser បែបនេះអូខេ browser ទៅមកបងប្អូនចុច3ខាងណាចុច3 app ហើយបងប្អូនជ្រើសរើសទៅកាន់ docs នេះអូខេបងប្អូនក៏ select លើវាមកយើងប្រើជាមួយប្រើ word នៅលើ Google នៅលើ Google Drive អូខេទៅមកសួរជម្រើសវាមកយើងជ្រើសរើសមួយមក យើងអូខេបន្តមកទៀតយើងដាក់ចំណងជើងសិនអានេះកន្លែងក្បាលដែលយើងចង់សរសេរពីអ្វីយើងដាក់មកយើងដាក់ខ្មែរ keyword ដាក់ chicken ជាពាក្យដែលយើងចំណាំអូខេបន្តមកទៀតយើងត្រូវការសរសេរវាចូលអញ្ចឹងបងប្អូនមានតួនាទីអីបងប្អូនអាចសរសេរលើនេះបានវាងាយស្រួលមិនបាច់ទៅសរសេរនៅលើគេថានៅលើ Word Excel របស់យើងទេមិនបាច់សរសេរនៅលើនេះនេះនៅលើនេះយើងមិនបាច់ជ្រើសរើសទាញយក Office Word យកមកប្រើទេព្រោះយើងប្រើនៅពេលហ្នឹងបើយើងប្រើលើអ៊ីនធឺណិតស្រួលជាងប្រើឲ្យ Save ឲ្យ Save យើងអាចដើរទៅទីណាមានដល់ទីនោះយើងអូខេនេះ Excel Word អីហ្នឹងនៅលើនេះតែខ្ញុំអត់ប្រើទេឥឡូវខ្ញុំនិយាយអំពីប្រើប្រាស់ Word នៅលើ Google Drive អញ្ចឹងរបៀបប្រើប្រាស់ Word នៅលើ Google Drive យើងចង់រក្សាទុកអីវាស្រួលដែរឥឡូវជួយបងប្អូនចង់រក្សាទុកអត្ថបទណាមួយអញ្ចឹងយើងគ្រាន់តែ copy មកអត្ថបទទាំងនេះយើង copy ផ្លឹបយើង copy ពីលើដល់ក្រោយមកយើង copy ហើយយើងយកមកផាស់អត្ថបទនេះគឺបានចូលហើយវាបានរក្សាទុកឲ្យយើងជាផ្នែកមួយគឺរបៀបសរសេរអត្ថបទនៅលើ Google Drive ហើយរក្សាទុកនៅលើ Google Drive យើងបងប្អូនកុំឆ្ងល់នេះគឺខ្ញុំចែករំលែកនៃចំណេះមួយផ្សេងគ្នាដែលយើងនៅពេលខ្លះយើងពិបាកប្រើលើ Google នៅលើ computer យើងប្រើនៅលើ Google Drive មក Google Drive មានច្រើនមែនទែនសម្រាប់ឲ្យយើងប្រើប្រាស់អញ្ចឹងនេះគឺសរសេរអត្ថបទនៅខាងលើនេះយើងអាចតម្រង់ font អី font 22យើងចង់ដាក់ font ប្រមាណ60ក៏ដាក់ទៅសាច់ចិត្តយើងចង់ប្រើអញ្ចឹងនៅលើនេះវាមានអត់និយាយទៅវាអត់ខុសគ្នាទេការប្រើប្រាស់នៅលើ Word ហើយនិងលើ Google Drive អញ្ចឹងគាត់ថាយើងចូលមកដើមរក្សាទុកហើយអូខេអញ្ចឹងនៅពេលដែលយើងបាត់ក៏ជាប់នៅលើ Google Drive ដែរនៅពេលដែលយើងស្វែងរកវិញយើងគាត់ទៅចុចទៅលើ Google Drive បន្តមកទៀតវៃ keyword មិនដែលខ្ញុំវៃមិននេះវាចូលមកដល់លើនេះហើយតមកយើងក៏ថា select មកអត្ថបទទាំងនោះវានៅបានរក្សាទុកនៅលើ Google Drive អញ្ចឹងស្រួលស្រួលទៀតសម្រាប់ការប្រើប្រាស់ជាមួយនឹង Google Drive ជាមួយ Word មាន Excel ទៀតអញ្ចឹងមានរឿងក្រោយខ្ញុំនឹងនិយាយអំពី Excel អ្វីទៅគឺជា Excel នៅលើ Google Drive អូខេអរគុណសូមជម្រាបលា